ងាវយៈឆេកចាថ្ងៃនេះមានជាការសោះងាវយៈញ៉ាំជាមួយនឹងទឹកថៃបុកតន់ត្រែនគេម្ដងចាឃើញមួយថ្ងៃនេះអូមកអត់ផុតសោះចាមានជាការទៅសាឃើញជាមួយនឹងងាវធំធំនេះហើយចាំការទៀតដាក់1គីឡូចាបានច្រើនគ្រាប់ដែរហ្នឹងណាចង់20គ្រាប់ដែរធំធំណាហើយនេះខ្ញុំសម្អាតវាឲ្យស្អាតដុសដីដុសអីស្អាតត្រាំជាមួយទឹកអឺជាមួយនឹងម្ទេសឲ្យវាចេញដីស្អាតមកចាំយើងយកមកសោះណាសោះមកល្មមតាមចូលចិត្តមកហើយដាក់ត្រាំជាមួយនឹងទឹកកកតានីមកសាច់ស្រួយឆ្ងាញ់តែម្ដងណាហើយអូយញ៉ាំហើយតែបញ្ចូលសលេងស្រក់ទឹកមាត់ទៀតណាចាមកមើលជាមួយនឹងការភ្លក់ទាំងអស់គ្នាឆ្ងាញ់ណាស់សម្រាប់អ្នកចូលចិត្តដឹងតែអែមហើយនេះបើគាត់អឺញ៉ាំចាក់ចាក់បានថែមទៀតណាតានីហ្មងតែឃើញអញ្ចឹងណាថាឃ្លានឃ្លានញ៉ាំបានតែពីរបីគ្រាប់ឆ្អែតដែរព្រោះវាគ្រាប់ធំធំណាហើយយើងដាក់ជាមួយនឹងធំថេតហើយនឹងខ្ទឹមពងយើងមកទឹកត្រីហឹរហឹរយើងមកណាញ៉ាំមកគឺឆ្ងាញ់ណាស់អ្នកចូលចិត្តណាសាក់ទិញយកមកញ៉ាំអាធំធំហ្នឹងណាដាក់មួយម៉ាត់មួយម៉ាត់មកពេញមាត់ឆ្ងាញ់ណាស់តែកុំឃើញអញ្ចឹងណាថាឃ្លានឃ្លានញ៉ាំអត់បានច្រើនទេព្រោះដោយសារវាធំធំណាហើយយើងដាក់ញ៉ាំថាបើយើងញ៉ាំច្រើន4 5គ្រាប់អីហ្នឹងហ្មងហើយខ្ញុំញ៉ាំបានតែ3គ្រាប់ឆ្អែតនិយាយទៅបានតន់ត្រែនគេនិយាយទៅគឺថាជាតិតែម្ដងចាបងបងចង់ដឹងរសជាតិកម្រិតណាបងបងទិញយកមកសាកមក 好吃好吃，让人好满足。这样的美味真的太难得，美美。